new Honda Trail, the golden masterpiece. សួស្តីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធី Love Secret សប្តាហ៍ទី3ដោយតែទស្សនិកជនបានដឹងហើយកម្មវិធី Love Secret របស់យើងគឺបានចាក់ផ្សាយនៅរឿងថ្មីដែលមានចំណងជើងថា App ស្នេហាហើយនិយាយ App ស្នេហាហ្នឹងគឺនិយាយពី App មួយដែលជា App យុវវ័យសម័យឥឡូវគាត់ចូលចិត្ត date គ្នាហ៎តែឥឡូវដើម្បីកុំឲ្យខាតពេលយូរខ្ញុំចង់នាំអារម្មណ៍អ្នកទាំងអស់គ្នាទៅទស្សនា Video Preview ពីសប្តាហ៍មុនខ្លះខ្លះសិនមកមើលទូរទស្សន៍ជាមួយខ្ញុំអូច្រឡំទូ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 នេះអត់ដែរតើអញ្ជើញទេសនិកជនទៅទស្សនាទូទូនេះមួយខ្ញុំវិញអត់ទេខ្ញុំមិនផ្សេងទេព្រោះបងបញ្ញាទៅផ្ទះមានការងារច្រើនណាស់បាយអបចានអូននេះទងំដល់ពេលនឹងអែបបងល្បីបាត់ហើយហើយបងខ្លាចជាម្នាក់ផងនេះដែលល្បីមិនអីមនុស្សខ្ញុំឲ្យរបានឯងចាំបន្តិចយោយមើលហើយមកអញ្ចឹងយកមកដែរហឺហឺអញ្ចឹងដល់ថ្ងៃណាបានឯងអូអូវ៉ាន់ទីនខ្ញុំសុំតែក្ដៅមួយបានអ្ហ៎ខ្ញុំមិនមែនឈ្មោះអូវ៉ាន់ទីនទេខ្ញុំឈ្មោះសាណាស្គាល់សាណាយូរហើយសាណាស្គាល់គ្នាយូរហើយហើយមានតែគាត់ទេដែលដឹងថាបងចូលចិត្តញ៉ាំអូវ៉ាន់ទីនមានតែក្ដៅមកទីដាក់កិច្ចខ្ញុំហូចកិច្ចអត់ទៅខ្ញុំកិច្ចមិនបើអត់មានអីថាញ៉ៃគេក៏ព្រោះតាលោកជាមនុស្សរងរូសអត់ចេះស្ដាប់ហេតុផលណាគេអញ្ចឹងហើយគ្មានអីត្រូវញ៉ៃទេបាទដូចដែលបានទេសនានៅឈុតខ្លីៗពីសប្ដាហ៍មុនអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថា App Love ហ្នឹងគឺជា App អីគេព្រោះឯងខ្ញុំធ្លាប់ឮមានទស្សនិកជនមួយចំនួនក៏បានសួរមកខ្ញុំដែរថាអូប៊ុនលេង App Love ហ្នឹងឯងគេក៏អត់ជល់ចាំមកថា App Love ហ្នឹងគឺជា App មួយសម្រាប់យុវវ័យសម័យឥឡូវគាត់ dating គ្នាឧទាហរណ៍ថាបើសិនជាខ្ញុំ download App ហ្នឹងយកមកប្រើប្រាស់ហើយដល់ពេលខ្ញុំប្រើទៅខ្ញុំជាមនុស្សផុសអញ្ចឹងប្រកាសជា App ហ្នឹងប្រកាសជាសូបង្ហាញទៅមនុស្សស្រីមកហើយដល់ពេលទៅពេលដែលខ្ញុំឃើញស្រីស្អាតឬក៏ស្រីស្អាតណា cute cute អីចឹងខ្ញុំចុច like គេទៅបើសិនជាគេ like មកខ្ញុំវិញបានន័យថាគេក៏ពួកយើងពីរនាក់ក៏បាន match ជាមួយគ្នាដែរអញ្ចឹងពេលដែលយើង match ជាមួយគ្នាហើយយើងបាន chat ជាមួយគ្នាយើងអាចដែតគេទៅញ៉ាំអីដែតគេទៅមើលកុនស្អាតចិត្តយើង App Love ហ្នឹងគឺជា App មួយសម្រាប់ពួកយើងយកមក dating ឬក៏ទុកជាការរាប់អានគ្នានៅលើ internet ហើយសំខាន់បងណាឌីគាត់ជាអ្នកបង្កើត App ហ្នឹងហើយ App ហ្នឹងមាននៅក្នុងរឿងឯងតិចច្រឡំហោ download ខ្ញុំហោ download ម្ដងណាខ្ញុំជាឆ្ងល់ចុំមិនបាទមានដល់សួរ director ប្រាប់ថាមានតែក្នុងរឿងឯងអូនខ្ញុំពង single ហើយយ៉ាដូចតែបានទស្សនាពីសប្ដាហ៍មុនអញ្ចឹងមើលទៅគឺដូចស៊ូឈីងដូចស្រឡាញ់បងណាឌីប៉ុន្តែបងណាឌីទៅជាមិនសូវខ្វល់ពីស៊ូឈីងប្រហែលទេហើយសម្រាប់លេខាគេវិញគឺលេខាហ្នឹងខ្ជីខ្ជូតហ្មងខ្ជូតគ្រប់កន្លែងឲ្យតែឃើញណាឌីឲ្យតិចអ៊ីអ៊ីឡើងមើលទៅខ្ញុំខ្ជូតពេកអឺខ្ញុំឡើងចង់ស្រឡាញ់អូវ៉ាន់ទីនដែរនេះតែចង់និយាយថាអូវ៉ាន់ទីនមើលទៅគឺ like ឲ្យតែឃើញបងណាឌីគឺចូលចិត្តតខ្ជីខ្ជូតញាក់ញាក់ឲ្យគេស្រឡាញ់មិនចឹងសង្ស័យតែលួចស្រឡាញ់បងណាឌីហ្នឹងហ្មងហើយសម្រាប់បងណាឌីវិញមួយស៊ូឈីងទៅអត់សើខ្វល់ពីស៊ូឈីងមកអញ្ចឹងបានសង្សារស្អាតដែរឆ្ងល់តែគាត់មិនបានគាត់អត់ព្រម take care សង្សារគាត់ណាសង្សារគាត់ឡើងស្អាតមែនតែនហ្មងណាហើយបើស៊ូឈីងវិញគឺគេអត់សើខ្វល់តែទៅជាចាប់អារម្មណ៍ខ្វាយខ្វល់គេបាទនិយាយទៅគឺថាបងណាឌីមើលទៅគាត់គឺមានចំណើជឿជាក់លើខ្លួនឯងខ្លាំងប៉ុន្តែដោយសារតែគាត់ជាមនុស្សម្នាក់ដែលចង់ជោគជ័យខ្លាំងពេកប៉ុន្តែបែរជាមើលទៅដូចអាត្មាញុំខ្លាំងពេកចឹងទៅខ្ញុំមើលទៅគួរឲ្យខ្លាចគួរឲ្យនេះវិញដូចយទៅគឺបើសិនជាខ្ញុំមានសង្សារស្អាតហើយមិនក្រៅក៏ខ្ញុំអត់ហ៊ានយកសង្សារខ្លួនឯងយកទៅដាក់ធ្វើជានុយដើម្បីឲ្យគេលេងអេបខ្ញុំណាខ្ញុំសុខចិត្តហូរម៉ូដែលឬក៏អីណាស្អាតស្អាតជាងមកកណូច្រើនជាងក៏ខ្ញុំអត់យកសង្សារខ្លួនឯងទៅវិញយកទុនចឹងដែរខ្ញុំអត់ដឹងថាសាច់រឿងតទៅមុខទៀតគឺទៅជាយ៉ាងណាទេព្រោះអីឥឡូវយើងទុំតែចាក់ដល់អេពីសូតទី3ឯងសង្ឃឹមថាសាច់រឿងតទៅមុខទៀតនឹងល្អមើលខាងជាងនឹងទៀតព្រោះខ្ញុំជក់មើលមែនតើអញ្ចឹងកុំឲ្យខាតពេលយូរសូមបងប្អូនអរំទេសនិកជនទាំងអស់គ្នាទៅជួបនឹងមជ្ឈមណ្ឌលបឋមកម្មវិធីបន្តិចសិនម៉ូតូហុងដាត្រីមសេរីថ្មី The Golden Masterpiece និយមន័យបញ្ជាក់អំពីគុណតម្លៃនិងភាពល្អប្រណិតគ្មានគូប្រៀបដែលត្រូវបានរចនាឡើងយ៉ាងសម្រិតសម្រាំងពីគំនិតច្នៃប្រឌិតដ៏ល្អឥតខ្ចោះព័ត៌មានបន្ថែមតាក់ទង010 92 29 22